คณะสมนมัสการกราบถวายบังคมจมพูประชุมใบในพระรัตนตรัยมีพระพุทธพระธรรมนังพระสังฆจรัตนะนังสมกราบถวายบังคมจมพูพระเทระเทระนักรบร้องนังสมจำรานโพดปุตบาสัตพระสไรซึ่งเราขนงสายวิดีโอนี้อยู่มองทุกการศึกษากูปีปีយ៉ាងដែលមាននៅក្នុងឯក្រុងនេះសាំនិយាយតទៅទៅនឹងបញ្ញាបញ្ញានេះគឺការឆ្លៀងឆ្លៀសការចេះការដឹងពីរយ៉ាងដែលហៅថាលោកយៈបញ្ញាប្រាជ្ញារបស់លោកយៈជនហើយនឹងលោកុត្តរបញ្ញាបញ្ញារបស់អរិយបុគ្គលបញ្ញាចន្ទខុសអញ្ចឹងបញ្ញាមានច្រើនការចេះដឹងដូចជាឧទាហរណ៍ដូចជាបញ្ញាដែលលោកចែកតាមប្រភេទមានបញ្ញា5បញ្ញាឃើញច្បាស់នោះក៏ជាបញ្ញាដែរថាបញ្ញាដែលដឹងច្បាស់ឃើញច្បាស់ដឹងច្បាស់បញ្ញាដែលដឹងមិនខុសណាបញ្ញាដែលកាត់បង់នៅសេចក្តីសង្ស័យបញ្ញាដែលកំចាត់សេចក្តីងងឹតគឺសេចក្តីល្ងងហ្នឹងក៏ជាការបញ្ញាប្រមាណទាំង5នេះក៏ជាឈ្មោះនៃបញ្ញាដែរហើយបញ្ញាខ្លះទៀតលោកថាបញ្ញាគុះទឹកបញ្ញាគុះទឹកហ្នឹងចង់និយាយថាបញ្ញាដែលយើងដឹងមកផ្លេតអញ្ចឹងទៅបបាត់ទៅវិញផ្លេចទៅវិញហ្នឹងក៏បញ្ញាដែរដែលញាតិញោមស្ដាប់ធម៌ចាំបានមកផ្លែតដែលយើងគុះទឹកគុះទេមកផ្លែតវាបាត់ទៅវិញហើយយើងយកឈើទៅគុះទឹកហ្នឹងក៏ជាបញ្ញាដែរគេហៅថាបញ្ញាដែរហើយបញ្ញាគុះដីដីហ្នឹងវាក្រិនបើដែរសម្រាប់ទៅលុបបញ្ញាប៉ាន់ស្មានបញ្ញាខាងការងារបញ្ញាខាងចងចាំបញ្ញាខាងដោះស្រាយបញ្ញាខាងទទួលស្គាល់ក៏ជាបញ្ញាបញ្ញាដែរណាហើយបញ្ញា3ដែលលោកថាបញ្ញានេះបញ្ញាយើងរាប់មិញបញ្ញាបញ្ញា4មានកញ្ញាបញ្ញាគុះទឹកបញ្ញាគុះដីបញ្ញាគុះខ្យល់បញ្ញាគុះថ្មបើនិយាយគេប្រៀបធៀបណាបញ្ញាគុះទឹកវាឆាប់បាត់បញ្ញាគុះដីបានយូរបន្តិចបញ្ញាគុះខ្យល់ណាវាអត់មានអត់ឃើញវាអន់មែនទែនណាបញ្ញាគុះថ្មហ្នឹងគឺដូចយើងឆ្លាក់ប្រាសាទបរន់ថ្មនៅក្នុងបារាហ្នឹងគឺចងចាំបានយូរអញ្ចឹងទៅអានឹង4ហ្នឹងក៏លោកហៅថាបញ្ញាបញ្ញាខ្លះទៀតលោកចែកចែកទៅ7បញ្ញាខាងវោហារស័ព្ទណាទ្រឹស្ដីបញ្ញាខាងគិតគិតគូណាគិតគូបញ្ញាខាងប៉ាន់ស្មានបញ្ញាខាងការងារបញ្ញាការចងចាំបញ្ញាដោះស្រាយបញ្ញាទទួលស្គាល់អញ្ចឹងហ្នឹងក៏ជាបញ្ញាដែរទាំង7នេះហើយបញ្ញាអានបញ្ញាពិចារណាបញ្ញាពិសោធន៍បញ្ញាប៉ុន្តែបញ្ញាទាំងអស់លើលោកនេះគឺលោកចែកចែងជា2នឹងហើយគឺបញ្ញាជាលោកយៈបញ្ញាមួយហើយនឹងកតរៈបញ្ញាមួយគឺលោកគណនាគឺបានដល់បញ្ញាដែរទាំងពីរហ្នឹងគឺបញ្ញាលោកិយៈបានន័យថាធម្មតាធម្មតាយើងចេះយើងអាចចេះអានអក្សរយើងចេះធ្វើផ្ទះធ្វើសម្បែងគូប្លង់ design កាត់តវីដេអូផ្សព្វផ្សាយវត្ថុជំនាញផ្សេងៗហ្នឹងលោកិយៈបញ្ញាហ្នឹងអញ្ចឹងបញ្ញាទាំងអស់នេះលោកចែកចេញជាពីរទៀតលោកចង់និយាយថាបញ្ញាខាងប្រតិបត្តិថាបដិបត្តិហ្នឹងណាបញ្ញាមួយទៀតគឺខាងទ្រឹស្ដីគឺដូចជាយើងបើនៅក្នុងភាសារបស់ព្រះក្នុងពុទ្ធសាសនាលោកថាបរិយត្តបញ្ញាឬក៏ថាកន្ធធរៈនិងវិបស្សនាធរៈកន្ធធរៈហ្នឹងគឺខាងបញ្ញាខាងទ្រឹស្ដីខាងទ្រឹស្ដីនិយាយទ្រឹស្ដីដល់តែពេលដូចវិបស្សនាធរៈគឺបញ្ញានឹងខាងប្រតិបត្តិណាឬក៏លោកយើងហៅម្យ៉ាងសាមញ្ញថាបញ្ញាខាងបរិបត្តិនិងបញ្ញាខាងទ្រឹស្ដីដល់ពេលយើងចែកជា2ទៀតឲ្យវាជុំវិញទាំងអស់ដើម្បីឲ្យស្រួលសង្ខេបដូចជាយើងដាក់នៅក្នុងអេក្រង់នេះស្រាប់ហើយគឺ
ปัญญาเจียลูกิยะมุ้ยหาทาลูกิยะปัญญามุ้ยนึงปัญญาได้เจียลูกกตระหรือก็แก่เฮาทาอริยะบุคคลปัญญาระบาอริยะบุคคลจังคือเรียบรอบในขนมวีดีโอนี้ประมาณปัญญาเฮาเย็นยมปวดเบาสันนะเพราะใส่กระดอกกระดับหม้อเยอะปัญญาทั้งอดีตบ้านเรียบรอบนั่นคือเจียลูกิยะปัญญามุ้ยให้นึงกตระปัญญามุ้ยปัญญาระบาลูกกิจธรรมดาให้นึงปัญญาระบาอะไรยะบุคคลเมียนสอดตาปฏิเมะเสดามสอดตาปฏิพรเสดามซึ่งในครั้งวีดีโอนี้เมียนประมาณปันนะนาสมบรรจบแต่ปันนะนาสมกราบถวายบุคคลเลี้ยงนึงจำรานโพลี